ស្រឡាញ់គ្នាតាំងពីនៅក្រគ្រាន់តែឡើងមានបន្តិចក្បត់ដៃគូខ្លួនឯងបណ្ដោយនេះគឺជាសាច់រឿងរបស់ប្អូនប្រុសម្នាក់ដែលគាត់បាន chat មកកាន់ខ្ញុំអ្នកនរគ្នាគាត់ថាចេះគាត់តាក់ទងសង្សារគាត់ហ្នឹងតាំងពីឆ្នាំ2020រហូតដល់ឆ្នាំ2025គាត់ថាតាំងពីប្រាក់ខែ100ជាងហើយគាត់តែងតែលើកទឹកចិត្តសង្សារស្រីរបស់គាត់រហូតបែបថាឲ្យខំប្រឹងធ្វើការនៅពេលដែលមានបញ្ហាអីគាត់តែងតែនៅក្បែររហូតប៉ុន្តែគាត់ថានៅពេលដែលសង្សាររបស់គាត់ហ្នឹងចូលធ្វើការនៅក្រុមហ៊ុនមួយអញ្ចឹងណារៀងបែបថារៀងគ្រាន់បើជាងមុនហើយគាត់ក៏ដូរការងារទៅខេត្តអញ្ចឹងទៅក៏អត់សូវមានពេលវេលាជាមួយនឹងគ្នាដែរគាត់ថាតាំងពីពេលហ្នឹងមកសង្សាររបស់គាត់រៀងប្លែកជាងមុនជាពិសេសសង្សាររបស់គាត់ហ្នឹងបានស្គាល់មនុស្សប្រុសថ្មីម្នាក់បែបថាគេរៀងគ្រាន់បើអីអញ្ចឹងចឹងណាហើយគាត់ថាគាត់ឈឺចាប់ខ្លាំងមែនតើថាសួរខ្ញុំថាតើគាត់ត្រូវធ្វើបែបណាព្រោះដោយសារអីនៅក្នុងត្រាក់ត្រង់មួយហ្នឹងគឺគាត់ព្យាយាមលះបង់គ្រប់យ៉ាងហ្មងដើម្បីមនុស្សដែលគាត់ស្រឡាញ់ណាគាត់ជាដៃគូដែលតែងតែលើកទឹកចិត្តផ្ដល់កម្លាំងចិត្តហើយតែងតែបែបថានៅក្បែរសង្សារខ្លួនឯងរហូតប៉ុន្តែគាត់សួរខ្ញុំថាចេះហេតុអីបានជាមនុស្សស្រីនៅពេលដែលមនុស្សប្រុសល្អពេកគាត់អត់ចេះថែរក្សាគាត់ឲ្យតម្លៃឬក៏មិនបើណៃណៃគិតថាម៉េច ខ្ញុំគិតអញ្ចឹងដែរដោយសារអីច្រើនណាស់ដែល follower ខ្ញុំ chat មកដំបូងស្រឡាញ់គ្នាអីអញ្ចឹងនៅមួយគ្នាបានល្អបានច្រើនឆ្នាំអីចឹងប៉ុន្តែនៅពេលដែលខ្លួនឯងមានសមត្ថភាពបង្កើតលុយតិចតួចចាប់ផ្ដើមមើលងាយដៃគូចាប់ផ្ដើមដើរចេញពីគេទៅរកអ្នកថ្មីទៀតយល់អត់នៅពេលដែលយើងក្រយើងនៅមួយគ្នាយើងអត់មានអីសោះណាមនុស្សប្រុសគេចំណាក់គ្រប់គងតែនៅពេលថ្ងៃមួយដែលយើងអាចមានស្លាផុសបានយើងហៅផុតបាត់យល់អត់គឺយើងអត់មើលគេនៅខាងក្រោមនេះវិញទេហ្នឹងវាអញ្ចឹងឯងមនុស្សស្រីប៉ុន្តែគ្រាន់ថាអ្នកខ្លះក៏គេល្អដែរនៅពេលដែលគេល្អជាមួយនឹងមនុស្សប្រុសម្នាក់ដែលគេស្រឡាញ់មនុស្សប្រុសគឺអត់ចាប់អារម្មណ៍វាទៅវិញទៅមកអញ្ចឹង កន្លែងហ្នឹងក៏ជាចំណុចមួយណាអ្នកគ្នាគាត់ថាចេះនៅពេលដែលគាត់ដូរការងារទៅខេត្តហ្នឹងជាដូរការងារហ្នឹងគឺគាត់ត្រូវទៅលក់បោះដុំអីបានអីចឹងបែបថាចេញរកស៊ីខ្លួនឯងអីចឹងប៉ុន្តែគាត់ថាពេលហ្នឹងដោយសារតែវាចាប់ផ្ដើមអញ្ចឹងចំណូលអីក៏វាអត់ដូចការគាត់នៅធ្វើការឲ្យគេដែរណាអ្នកគ្នាអញ្ចឹងទៅក៏គាត់ថាសង្សារគាត់នៅពេលដែលចំណូលរបស់គាត់ចាប់ផ្ដើមទៀបដូចថាឡើងសូវឲ្យតម្លៃគាត់អីអញ្ចឹងចឹងណាអញ្ចឹងសម្រាប់ខ្ញុំពេលខ្លះបាក់ថាដែរអ្នកគ្នាអាចនិយាយបានថាចេះពេលខ្លះមិនដឹងថាក្នុងត្រាក់ត្រងពួកគាត់រយៈពេល5ឆ្នាំហ្នឹងវាមានបញ្ហាលកម្មលកុសអីខ្លះយើងវាអត់ដឹងទេធម្មតានៅពេលដែលគេនិយាយប្រាប់យើងតែម្ខាងយើងមិនមែននៅក្នុងស្ថានភាពពីរអ្នកដឹងទេអញ្ចឹងពេលខ្លះយើងពិបាកក្នុងការវិភាគខ្លាំងមែនតើហ្មងប៉ុន្តែតាមអ្វីនៃការនិយាយរបស់គាត់មកបែបថាសង្សាររបស់គាត់បែបថានៅពេលដែលខាងប្រុសហ្នឹងឡើងសូវមានចំណូលច្រើនជាងមុនអាចថាគេមិនសូវឲ្យតម្លៃអីអញ្ចឹងណាអញ្ចឹងបើសម្រាប់បងបងគិតថាអញ្ចឹងពេលខ្លះអាចនឹងថានៅមួយគ្នាយូរយូរទៅវាមានបញ្ហាច្រើនដែលធ្វើឲ្យដៃគូរបស់គាត់ចាប់ផ្ដើមរៀងធុញចាប់ផ្ដើមគិតថាគាត់មិនមែនជាថែរបស់ខាងស្រីឬក៏អាចថាគេមើលមិនឃើញអនាគតទៅមួយគ្នាអីចឹងចឹង ធ្លាក់ចំណូលទៀតគេឡើងនៅហើយអញ្ចឹងឯងវាដឹងមិនជារឿងធម្មជាតិដែរកាត់ក្តីច្រើននេះព្រោះធម្មតាដៃគូដែលនៅមួយគ្នាដូចប្តីប្រពន្ធហើយវាបាក់កាត់ក្តីព្រោះយកបាននៅមួយគេទេអញ្ចឹងយើងនិយាយវាអាចនឹងខុស ហើយគាត់ថាគាត់ចាប់បានសង្សារគាត់នឹងក្បត់មានអ្នកថ្មីនឹងប៉ុន្តែសង្សារគាត់នឹងគឺសុំបាយគាត់ប្រាប់ថាមិនបាច់បន្តទៅមុខទេទៅមុខមួយគ្នាអត់កើតទេគាត់បានអស់ចិត្តស្រឡាញ់ហើយប៉ុន្តែខាងប្រុសនឹងគាត់អត់និយាយពាក្យបែកទៅវិញទេគាត់សុកចិត្ត chat មកសួរខ្ញុំអ្នកនរគ្នាហើយបើខ្ញុំស្ដាប់មើលទៅអ្នកនរគ្នារឿងខ្លះនៅពេលដែលយើងខំប្រឹងខំប្រឹងតែម្ខាងគឺវាបាក់ក្នុងការទៅមុខខ្លាំងមែនតើហ្មងព្រោះដោយសារអីព្រោះដោយសារតែយើងអត់ចង់ផ្ដល់សម្ពាធទៅកាន់ខាងណាបើសិនជាគេអស់ចិត្តជាមួយនឹងយើងហើយយើងពិបាកចងមនុស្សនៅព្រោះចិត្តគេអត់នៅមួយយើងផងហ្នឹងហើយប៉ុន្តែបើសិនជាម្នាក់ហ្នឹងជាគូរបស់យើងតួអ្នកគ្នាមានបញ្ហាអីក៏ដោយក៏នៅតែវិលមករកយើងវិញដែរអញ្ចឹងខ្ញុំព្យាយាមឲ្យគាត់ហ្នឹងគិតមួយមួយកុំដាក់សម្ពាធទៅកុំដាក់សម្ពាធឲ្យខ្លួនឯងព្រោះគាត់ក៏ត្រូវធ្វើការរកលុយដែរបើសិនជាគាត់ដាក់សម្ពាធឲ្យខ្លួនឯងគាត់នឹង stress ហើយអញ្ចឹងឲ្យគាត់ព្យាយាមដកឃ្លាហើយគិតឡើងវិញថាតើតំណតំណងរបស់ពួកគាត់តាំងពីចាប់ដើមរហូតដល់ឥឡូវវាមានបញ្ហាលកម្មកអីគេខ្លះសំខាន់ពេលខ្លះដូចខ្ញុំនិយាយចឹងអាចនឹងថាខាងស្រីគាត់មើលឃើញថាមិនអាចទៅមុខមួយគ្នាបានឬក៏មួយទៀតគាត់មើលឃើញអ្នកផ្សេងក្រៅពីខាងប្រុសអីអញ្ចឹងទៅអញ្ចឹងព្យាយាមឲ្យខាងប្រុសហ្នឹងណាទុកគ្រឿងហ្នឹងម្ដុំព្យាយាមឲ្យគាត់ហ្នឹងព្យាយាមពង្រឹងសមត្ថភាពខ្លួនឯងឡើងវិញព្រោះគាត់ក៏ដឹងដែរថាគាត់បានធ្លាក់ចំណូលអញ្ចឹងគាត់ត្រូវដឹងថាចេះបើសិនជាគាត់ធ្លាក់ចំណូលហើយកុំថាឡើយមនុស្សដែលគាត់ស្រឡាញ់សំបីតែបងប្អូនក៏មើលងាយគាត់ដែរនិយាយមែនតើណាហើយមនុស្សស្រី ចរិតមនុស្សនៅពេលដែលយើងខ្លាយទៅជាបុគ្គលម្នាក់ដែលជួបគ្រាក្រពេលយើងក្រហើយយើងស្គាល់មនុស្សចរិតយើងពិតហ្មងយើងដឹងថាតើនរណាម្នាក់ដែលអាចនៅជាមួយនឹងយើងបានពេលដែលយើងពិបាកតើនរណាម្នាក់ដែលអាចឈានជើងចេញពីយើងនៅពេលដែលយើងពិបាកតើអ្នកណាម្នាក់ដែលអាចឈានជើងចូលមកវិញនៅពេលដែលយើងមានអាហ្នឹងគឺវាសំខាន់ខ្លាំងមែនតើហ្មងអាហ្នឹងគឺជាការដែលតេស្តទឹកចិត្តមនុស្សក្នុងការរាប់អានមនុស្ស ហើយមួយទៀតអ្នកគ្នាក៏ដឹងចេះមនុស្សហ្នឹងនៅពេលដែលវាសនាដល់គ្នាក៏នៅគ្នាកើតដែរមិនប្រកាសថាគាត់ល្អគ្រប់យ៉ាងហ្នឹងណាម្នាក់ស្រីហ្នឹងចេះទទួលអំពើល្អដែលគាត់ផ្ដល់ឲ្យហ្នឹងឯងពេលខ្លះម្នាក់ស្រីហ្នឹងលះបង់មនុស្សល្អដូចគាត់ទៅជួបជាមួយនឹងមនុស្សប្រុសផ្សេងមួយផ្សេងទៀតគេអត់បានមើលថែម្នាក់ស្រីហ្នឹងល្អដូចខាងប្រុសហ្នឹងខាងស្រីហ្នឹងនឹងមើលឃើញថាម្នាក់ប្រុសហ្នឹងល្អខ្លាំងប៉ុណ្ណា បើម្នាក់ស្រីហ្នឹងគាត់អត់គាត់មានសម្ពាធបុណ្យនៅក្នុងការដែលទទួលបានមនុស្សប្រុសដែលល្អគាត់នឹងមានអារម្មណ៍ថាទង្វើល្អរបស់ដៃគូគាត់ផ្ដល់សម្ពាធទៅកាន់គាត់យល់អត់ធុញណាអស់ចិត្តណា អត់ចង់នៅជាមួយអាហ្នឹងគឺអញ្ចឹងឯងអញ្ចឹងបើសិនជាម្នាក់ស្រីហ្នឹងអត់មានបុណ្យនៅក្នុងការដែលបានមនុស្សណាម្នាក់ដែលល្អទេគេនឹងទៅជួបមនុស្សផ្សេងទៀតដែល level ក្រោមម្នាក់បងប្រុសហ្នឹងឯង អឺអឺ អញ្ចឹងមានន័យថាក្របណាឆ្នាំហ្នឹង យ៉ា បងយល់អត់ យ៉ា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  តែធីតាអាចយកគង្គក់បានទេ អញ្ចឹងបានថាចែកខ្ញុំប្រាប់បងអូនប្រុសហ្នឹងវិញថាឲ្យគាត់ខំប្រឹងធ្វើការរកលុយពង្រឹងសមត្ថភាពខ្លួនឯងព្រោះមនុស្សប្រុសហានៅពេលដែលមានសមត្ថភាពគាត់ចង់បានមនុស្សស្រីប្រភេទណាក៏បានដែរនិយាយមែនតើឲ្យអ្នកនរគ្នាល្អហើយនៅពេលដែលអ្នកនរគ្នាមានសមត្ថភាពអ្នកនរគ្នាកុំថាឡើយតែមនុស្សអ្នកនរគ្នាស្រឡាញ់សំបីតាបងប្អូនឪពុកម្ដាយគេឲ្យតម្លៃយើងដែរអញ្ចឹងកសាងខ្លួនឯងឡើងវិញសិនព្រោះយើងមិនមែនធំធាត់ឡើងណាដើម្បីតែស្នេហាមួយមុខទេអ្នកនរគ្នាតម្រាំយើងបានមកដល់ចំណុចហ្នឹងឪពុកម្ដាយបងប្អូនយើងគាត់រំពឹងខ្ពស់មកកាន់យើងខ្លាំងមែនតើអញ្ចឹងកុំឲ្យគាត់ខកបំណងមនុស្សដែលអ្នកនរគ្នាស្រឡាញ់ពេលខ្លះគ្រាន់តែជាអ្នកអតីឯង ទទួលស្គាល់ថាពេលខ្លះអ្នកនរគ្នាមានអារម្មណ៍ថាឯកាចង់ឲ្យអ្នកណាគេម្នាក់ជួយលួងលោមនៅក្បែរយើងប៉ុន្តែគេមិនមែនជាយើងទេហេតុអីបានគេត្រូវយល់នៅពេលដែលអ្នកនរគ្នាលះបង់អំពើល្អគ្រប់យ៉ាងត្រូវឲ្យគេយល់មិនមែនគេមិនយល់បើគេមិនមែនយើងផង ហ្នឹង ណា ហើយតែកុំទៀមទាពេកតាមតាណាហើយបើសិនជាគេស្រឡាញ់យើងគេនឹងយល់ពីយើងគ្រប់យ៉ាងបើយើងហាមមាត់ទេហ្នឹងគឺវាអញ្ចឹងឯង ហើយសម្រាប់ពួកខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នាជាមួយនឹងវីដេអូក្រោយ bye bye.